បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកាន់ការសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកកាំប្រីវីដេអូនេះគឺជាវីដេអូតពីវីដេអូមុនណាគឺនៅក្នុងកម្រិតជាថ្នាក់ទី 9មេរៀនទី 11សម័យកាលនៃបន្ទាត់តរដែលចំណុចទី 2នៃសម័យកាលបន្ទាត់លក្ខខណ្ឌនៃបន្ទាត់ស្របរដែលទីណាប៉ុន្តែយើងចូលឧទាហរណ៍ទី 3នេះ រកសមីការបន្ទាត់ដែលកាត់តាម A 2.5 ហើយស្របនឹងបន្ទាត់ E=3/8 អញ្ចឹងក្បួនធ្វើវាគឺតាំងដូចគ្នាអាកាលកាត់ពីចំណុចមិនតាំងដែរអញ្ចឹងអាកាត់មួយចំណុចហើយស្របវាក៏នៅតែតាំងដែរណាតាំងអសអីក៏បានដែរអត់ខុសពីហ្នឹងពេអិចអ៊ីក្រិចជាចំណុចមួយនៃបន្ទាត់ដែលកាត់តាមអាបាទយើងដាក់អញ្ចឹងហើយបាទជាចំណុចមួយនៃបន្ទាត់ដែលកាត់តាមអាបាទដោយអាពេស្របបន្ទាត់ដេនេះអានេះពេអញ្ចឹងអាពេស្របដេនេះវាស្របនឹងបន្ទាត់ដេយល់ទេអញ្ចឹងបាទអញ្ចឹងឥឡូវនេះអាពេបងប្អូនដាក់ពេអាក
ចឹងយើងនៅចំណុចមួយទៀតគឺការសង់បន្ទាត់តោះសង់បន្ទាត់ទាំងពីរចឹងបងសង់បន្ទាត់ណាមុនក៏បានដែរណា
ឥឡូវលោកគ្រូយកលើកយកសងបន្ទាត់នេះមុនអញ្ចឹងការសងបន្ទាត់យើងត្រូវឲ្យតម្លៃលេខវាមិនអញ្ចឹងណាបាទនេះអញ្ចឹងការតម្លៃលេខគឺលោកគ្រូឲ្យ0ម្ដងម្នាក់ត្រង់នឹងវាចេះអានេះ x អានេះ y អញ្ចឹងលោកគ្រូឲ្យ x 0ហើយលោកគ្រូឲ្យ y 0អានេះគេឲ្យ0ម្ដងម្នាក់គេឲ្យអញ្ចឹងវាលឿនហើយវានិយាយស្រួលវាលះជាងវាអត់រញ៉េរញ៉ៃវាអត់សាញ់ញ៉ាំច្រើនប៉ុន្តែអញ្ចឹង អាវាអាចជួបបីលេខខ្លះគឺជួបជាវិជ្ជមានអវិជ្ជមានពុភៈទុសភៈវាអាចជួបបីតែជួបឲ្យជួបទៅយើងឲ្យអញ្ចឹងវាលឿនហើយងាយជាងណាបាទបើប្អូនមិនចង់ឲ្យអញ្ចឹងប្អូនឲ្យតាមរាយដោយតែយើងធ្លាប់រៀនថ្នាក់ទី8ក៏បានដែរប្អូនអត់ខុសគ្នាទេណាការគូបន្ទាត់នៅតែដូចគ្នាតោះអញ្ចឹងលោកគ្រូឲ្យ x ស្មើសូន ពេលដែល x ស្មើសូន្យបីអិចដកមួយបីអិចគឺបីគុណអិចតែអិចស្មើសូន្យអញ្ចឹងបីសូន្យដកសូន្យចឹងឡើងសូន្យណាដល់សូន្យហ្នឹងដកមួយអញ្ចឹងមានន័យថាពេលដែលអិចស្មើសូន្យតម្លៃអ៊ីក្រិចគឺដកមួយបន្ទាប់ពីឲ្យអិចសូន្យហើយយើងឲ្យអ៊ីក្រិចសូន្យម្ដងចុះពេលដែលអ៊ីក្រិចស្មើសូន្យតើតម្លៃអិចស្មើប្រមាណអញ្ចឹងបងយកសូន្យមកចំនួនខ្លះអ៊ីក្រិចនេះអញ្ចឹងវាទៅជាសូន្យអាហ្នឹងអ៊ីក្រិចណាសូន្យស្មើ3 x + 1អញ្ចឹងបងអូនបោះដក1មកកន្លែងមកអង្គទី1មកទៅជា+1មិនអញ្ចឹងណាស្មើ3 x នៅដដែលបងអូនបោះ3មកទៀតមក3វានៅផាគុណបោះមកអមខានទៀតទៅជាផាល់អីផាល់ចែកមិនអញ្ចឹងណានេះផាល់ចែកនេះយល់ទេអញ្ចឹងបាទអញ្ចឹងមានន័យថាពេលតម្លៃ y + 0តម្លៃរបស់x ស្មើ1+3មើលច្បាស់ណា1+3មិនមែនដក1+3ទេអញ្ចឹងអារឿងការបោះទៅបោះមកនេះបូកដកគុណចែកនេះសូមបងអូនប្រយ័ត្នប្រយែងមែនទែនប្រយ័ត្នច្រឡំណាតែច្រឡំខុសហើយក៏តោះជាងចុះបន្ទាត់ទី 2 នេះ y + 3 x + 1+3បាទអញ្ចឹងលោកគ្រូឲ្យ 0 ម្ដងម្នាក់ដែរណាពេលដែល x ស្មើ 0 x ស្មើ 0 ចឹងយកមកចំនួនចុះឡើងនេះ 3x 3 * x ចឹង x 0 3 0 ដល់ 0 ចឹងសល់ប៉ុន្មាន + 4 យើងសរសេរ 4 ប៉ុន្តែអញ្ចឹងចុះពេល y + 0 នេះ y + 0 ចឹង 0 ស្មើ 3x + 4 ចឹងបោះ + 4 មកកន្លែងទៅជា + 4 ស្មើ 3 x បោះ 3 មកទៀតដោយសារ 3 នៅផលគុណបោះមកទៀតទៅជាផលចែក ស្មើ x យល់ទេអញ្ចឹង ចឹង មានន័យថាពេលដែល y ស្មើ 0 តម្លៃរបស់ x គឺស្មើ -4/3 ឲ្យច្បាស់ណា -4/3 បាទបងមើលសមីការបន្ទាត់ទាំងពីរនេះបងមើលមេគុណប្រាប់ទិសមិនដែរនេះដូចគ្នាបាទអញ្ចឹងអាតួ b បងអត់ចាប់អារម្មណ៍កុំចាប់អារម្មណ៍ពីសំខាន់មើលមេគុណប្រាប់ទិសហ្នឹងឲ្យតែមេគុណប្រាប់ទិសស្មើគ្នាបន្ទាត់ពីហ្នឹងគូទៅត្រូវតែស្របណា a b ហ្នឹងមានក៏បានពុភៈក៏បានទុសភៈក៏បានបូកដកក៏បានសូន្យក៏បានអត់ខ្វល់ទេសំខាន់តែមេគុណប្រាប់ទិសហ្នឹងស្មើគ្នាគូបន្ទាត់ទៅគឺស្របហ្នឹងឥឡូវយើងចាំមើលពុះយ៉ាងម៉េចតោះអញ្ចឹងអូមើលបន្ទាត់នេះណាអានេះគឺ a d x prime x អានេះគឺ a ឈ y prime e y ពេលដែល x ស្មើ 0 តម្លៃ y គឺដក 1 ប្រយ័ត្នមើលច្រឡំបងណាគេមើលចឹងណា មើលចាអានេះគុំជុំនេះបានមកចំណុចអានេះគុំជុំនេះបានមកចំណុចកាលណាយើងមាន 2 ចំណុចយើងអាចគូបន្ទាត់បាន 1 ហើយចំណុច 1 ចំណុច 1យើងអាចគូបន្ទាត់បាន 1 ហើយតោះអញ្ចឹងបាទតោះអញ្ចឹងពេលដែល x 0 y + 1 អញ្ចឹងអា 0 ហ្នឹងក៏មើលវា + 1 មើល + 1 + 1 លើអា អី នេះ y + អញ្ចឹង a y + អា ឆ មែនទេ អញ្ចឹង + 1 ឯណា + 1 អញ្ចឹងអត់ដឹង + 1 នៅតាណាណា នេះ + 1 នេះ + 1 ប៉ុណ្ណេ + 1 បាទនេះ + 1 អពេលដែល y + 0 វិញ តម្លៃ x ម៉ាន 1/3 អញ្ចឹង a 0 ហ្នឹងក៏មើលវា មើល 1/3 1/3 នៅលើ a អី a x ហើយមើលច្បាស់ 1/3 មិនមែន + 1/3 ទេណា 1/3 អញ្ចឹង a x 1/3 1/3 យើងចែកទៅវា ស្មើ 0.333 រហូត អញ្ចឹង 0.33 រហូត វា នៅ កន្លែងនេះ នេះ ចា៎ ណា បាទ អញ្ចឹង លោកគ្រូ ពង្រីក ឲ្យ មើល ទៀត ណា នេះ
ចាប់អានទាំងអស់គ្នាណាជាពិសេសគឺការឲ្យតម្លៃលេងហើយបើប្អូននៅតែមានការឆ្ងល់ព្យាយាមមើលវីដេអូនេះម្ដងហើយម្ដងទៀតណាបាទអញ្ចឹងលោកគ្រូមានតែប៉ុណ្្នឹងទេរង់ចាំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ